អ្នកឡើងធ្វើការគេដឹងគេមកប្រាប់ខ្ញុំថាសង្សារណៃគ្រូអ្នកចរាចរណ៍ឥឡូវ1000មានលុយសងទៀតចុះខ្ញុំអត់មានទេបងបើធំ100ខ្ញុំឲ្យជាងខ្ញុំឲ្យខ្ញុំមានមកពីណាខាងខូចខាតលើ1000តែគេយកតែ1000ទេដោយសារសងសារឯងផឹកអស់3កំប៉ុងជីបុកឡានគេតែម្ដងម្ចាស់រថយន្តកាទាដល់1000បងខ្ញុំមានសុខភាពទេបើថាខំ100ជាងខ្ញុំអាចខ្ញុំយកជាងនឹងទៅលោកទៅឲ្យគាត់បានទៅលើថាទៅតាក់តងគ្នាបានមួយរយៈទៀតបងបាទប្រិមិត្តតាក់តងគ្នាទៅបានមួយរយៈទេហើយខាងស្រីគាត់សុខចិត្តលក់ជាជាងរបស់គាត់ដែលគាត់ខំសន្សំហ្នឹងយកទៅបាទដល់ជួយភាគីខាងក្រដែលគាត់បានជិះម៉ូតូម៉ាក់ស្កូពីខាងលើហ្នឹងក៏ជ្រុលទៅបុកជាមួយនឹងរថយន្តគេហើយម្ចាស់រថយន្តគឺទាមទារសំណងរហូតទៅដល់$1000ឯណោះពេលនេះធ្វើដំណើរពីណាទៅណាដែរបងសាច់ញាតិបាយសិនពីខាងនោះមកពេលនោះស្ថានភាពនឹងការបើកបោកយើងមិនដែរបងខ្ញុំរៀងលឿនណាស់យើងមានទទួលទានគ្រឿងស្រវឹងមានអីអត់បងហៅតា3កងបងថាគាត់មកលោកគាត់ស្គាល់សាច់ញាតិបាយអីលោកណែឥឡូវគឺចង់លក់ទូរស័ព្ទសងសារចាំឲ្យចង់លក់ជៀនលក់អីជួយដើម្បីយកលុយថងបាយឡាននេះណាបាទចង់លក់ជៀនអីលក់គាត់ហើយបាយសួរគាត់មើលមិនអីមិនទៀតបងចូលមកទីគាត់ជួយទឹកភ្នែកគាត់លក់ចឹងអត់ដឹងទេណាដឹងចិត្តថ្លៃឡានមិនក៏2000ដែរអូនសើមិនមែនបងសុំចិត្តចេញខ្លួនឯងណាឥឡូវគ្នាឈប់ចិត្តលក់ជៀនសំនេះបាន100ជាងឯងជៀនហ្នឹងមកហ្មងតែខ្ញុំលឿនពេកឥឡូវបែរជួយទៅរកលុយឲ្យខ្ញុំមកខ្ញុំប្រញាប់ឥឡូវនេះលក់ជៀនឲ្យអោមិនដែរណែមកជៀនគាត់មើលគាត់យំទឹកភ្នែកគាត់សបោដោយសារយើងហ៎ណែមកនេះគាត់មើលគាត់មនុស្សស្រីមនុស្សស្រីអាចិត្តបានកាត់ដីដល់លួងមកតិចទៅគាត់យំទំហំនៃការខូចខាតរថយន្តខាងលើនេះគឺខូចខាតចំហៀងផ្នែកខាងស្ដាំនៃរថយន្តផ្នែកខាងមុខយ៉ាងដំណំតែម្ដងប្រិមិត្តរីឯម៉ូតូគឺរងការខូចខាតយ៉ាងដំណំដូចគ្នាប្រិមិត្តអីផ្នែកខាងមុខនេះបាទចង្គៀងនៅដល់ចង្គៀងភ្លើងអីឲ្យគឺបាក់តិចតិចឲ្យប្រិមិត្តហើយអានេះផ្នែកនេះតួម៉ូតូនៅខាងក្រោយគឺបានបាក់មកត្រឡប់បែរទៅខាងមុខវិញផ្ទាល់តែម្ដងគាត់បើកមករៀងលឿនដែរហើយគាត់ពិសាអស់3កំប៉ុងទៀតភាគីខាងម៉ូតូណាបាទប្រិមិត្តដល់មកដល់នឹងចំណុចទីតាំងកន្លែងការថែហ្នឹងក៏បានជ្រុលទៅបុកជាមួយនឹងរថយន្ត Max NX 200T ខាងលើហ្នឹងតែម្ចាស់រថយន្តគាត់បានបញ្ជាក់មកថាគាត់ទៅទិញទៀតនៅពេលហ្នឹងបងមានដឹងថាគាត់ធ្វើដំណើរពីណាទៅណាដែរខ្ញុំអត់ដឹងទេបងខ្ញុំអត់ដល់កណ្ដាលទេបដល់យើងឃើញសភាពបែបហ្នឹងបងហ្នឹងហើយគាត់ត្រូវលប៊ូកន្លែងណាខ្លះអីក៏ខ្ញុំអត់ដឹងទៅដល់ហ្នឹងទៅម្ដងមិញអូវាយសងសាគាត់សងសាណាចេញវិញញ៉ាំមើលបាងអស់គ្នាមិញអត់ទេអត់ដឹងតែខ្ញុំចេញពីធ្វើការតែគាត់មើលបាតែម្នាក់ឯងគាត់ហូបតែម្នាក់ឯងណាចាខ្ញុំអត់ដឹងទេតែតែជួបណាដែលចូលបុកឡានគេឥឡូវគាត់យ៉ាងម៉េចមួយគេវិញឥឡូវគាត់នៅតែយើងចាស់ឡានគេឥឡូវយើងជាមានជាយើងជាសងសាយើងអាចទៅចូលនិយាយមួយគាត់តិចបាននេះតោះខែលោកគាត់ចាំចង់វាយអីតិចតួចបងអាពេលនោះសងសាបែងមានបានផឹកមានបានអីត្រូវគេប្រាប់ថាអូនគ្រូសងសាណៃគ្រូអ្នកដែលចោលនៅផ្លូវកាយនេះណៃទៅមើលមែនឬមួយក៏អត់ខ្ញុំដើរមកបំនេះខ្ញុំគិតថាគាត់មិនមែនគាត់ទេតែខ្ញុំខកជាគាត់ខ្ញុំមិនដឹងរឿងទេតែម្ដងមិញទេប៉ុន្តែគាត់ទទួលស្គាល់នៅកំហុសរបស់គាត់ប្រិមិត្តដោយគាត់ទទួលខុសត្រូវគ្រប់យ៉ាងប៉ុន្តែមិនមែននៅក្នុងតម្លៃ$1000នោះទេទឹកពីសាហាយថៃដើម្បីសុខភាពលោកអ្នកគ្រប់នឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមនឹងតាមដានទស្សនារកកាប់ផ្សាយនៃអង្គភាពសារព័ត៌មាន TP News នៅវេលាម៉ោង3ឈានចូលថ្ងៃទី30ខែមិថុនាឆ្នាំ2021ខ្ញុំបាទឲ្យបញ្ញរដ្ឋរួមទាំងក្រុមការងារកំពុងតែមានវត្តមានស្ថិតនៅក្នុងមូលដ្ឋានសង្កាត់ទួលស្វាយព្រៃទី2ខណ្ឌចំការមនរាជធានីភ្នំពេញដំណឹងនេះបន្តិចយើងទទួលបានប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋគឺមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងដោយម៉ូតូស្គូពីមួយគ្រឿងបានបុកយ៉ាងពេញទំហឹងទៅលើបាទរថយន្តស៊េរីទំនើប Max NX 200Tទើបតែទិញថ្មីប្រិមិត្តតាមការបញ្ជាក់ពីម្ចាស់រថយន្តគាត់បាទទាមទារសំណងក្នុងតម្លៃ$1000ប៉ុន្តែខាងភាគីម្ចាស់ម៉ូតូគឺគាត់មិនមានលទ្ធភាពនៅក្នុងការសងទេគាត់ព្រមទទួលខុសត្រូវរដ្ឋកំហុសដែលគាត់បានធ្វើខុសនេះប៉ុន្តែក្នុងតម្លៃមួយដែលសមស្របបាទប្រិមិត្តមិនមែនក្នុងតម្លៃ$1000ទេព្រោះថាគាត់អត់មានលទ្ធភាពនៅក្នុងការសងទេដូចតែប្រិមិត្តបានឃើញហើយទំហំនៃការខូចខាតរថយន្តខាងលើនេះគឺខូចខាតចំហៀងផ្នែកខាងស្ដាំនៃរថយន្តផ្នែកខាងមុខយ៉ាងដំណំតែម្ដងប្រិមិត្តបាទនេះយើងអត់ដឹងថាស្ថានភាពនឹងការបើកបររបស់ពួកគាត់យ៉ាងណាអីយ៉ាងណាទេរីឯម៉ូតូគឺរងការខូចខាតយ៉ាងដំណំដូចគ្នាប្រិមិត្តអីផ្នែកខាងមុខនេះបាទចង្គៀងនៅដល់ចង្គៀងភ្លើងអីឲ្យគឺបាក់តិចតិចឲ្យប្រិមិត្តហើយអានេះផ្នែកនេះតួម៉ូតូនៅខាងក្រោយគឺបានបាក់មកត្រឡប់បែរទៅខាងមុខវិញតតែម្ដងគាត់បើកមករៀងលឿនដែរហើយគាត់ពិសាអស់3កំប៉ុងទៀតភាគីខាងម៉ូតូណាបាទប្រិមិត្តដល់មកដល់នឹងចំណុចទីតាំងកន្លែងការថែហ្នឹងក៏បានជ្រុលទៅបុកជាមួយនឹងរថយន្ត Max NX 200T ខាងលើហ្នឹងតែម្ចាស់រថយន្តគាត់បានបញ្ជាក់មកថាគាត់ទើបទៅទិញទៀតនៅពេលហ្នឹងបងមានដឹងថាគាត់ធ្វើដំណើរពីណាទៅណាដែរខ្ញុំអត់ដឹងទេបងមកដល់កណ្ដាលទេដល់យើងឃើញសភាពបែបហ្នឹងបងហ្នឹងហើយគាត់ត្រូវលប៊ូកន្លែងណាខ្លះអីកន្លែង
nhưng mà đăng tụi nó nè tao mà đăng mình nè អូបាយសងសាគាត់ សងសាវណាហើយចេញពីញ៉ាំមើលបាងអស់គ្នាមិញហ៎ អត់ទេខ្ញុំចេញពីធ្វើការតែ គាត់មើលបាដល់នេះឯងគាត់ខុសដល់នេះឯងណា ចាខ្ញុំមិនដឹងទេ តែទេប្រាប់ជួគណៈចរបុកឡានគេ អត់ទេអ្នកឡើងធ្វើការគេដឹងគេមកប្រាប់ខ្ញុំថាសង្សារណៃគ្រូអ្នកចរាចរណ៍ អូឥឡូវ1000មានលុយសងទៀតចុះ ខ្ញុំអត់មានទេបងបើធំ100ខ្ញុំឲ្យជារបស់ខ្ញុំឲ្យ 1000 បងខ្ញុំមានមកពីណា គេខុសខាត់លើ1000តែគេយកតែ1000ទេដោយសារសងសារឯងផឹកអស់3កំប៉ុងជីបុកឡានគេតែម្ដងឥឡូវគឺចាំមិនមួយគេវិញឥឡូវអូនទៅជិះចាស់ឡានគេឥឡូវយើងជាសងសារយើងអាចទៅចូលនិយាយមួយគាត់តិចបានទេតោះខែលោកគាត់ខ្ញុំចាំចំឡាយអីតិចលួច បងអាពេលនោះសងសាបែងមានបានផឹកមានបានអី ដឹងក៏គេប្រាប់ថាអូនគ្រូសង្សារណៃគ្រូអ្នកចរាចរណ៍នៅផ្លូវកាយណៃទៅមើលមែនឬមួយក៏អត់ខ្ញុំដើរមកបំនេះខ្ញុំគិតថាគាត់មិនមែនគាត់ទេតែខ្ញុំក្រោយជាគាត់ខ្ញុំមិនដឹងរឿងទេតែមិនដឹងមិញទេ ហើយឥឡូវម្ចាស់រថយន្តគេទាដល់1000បងគិតមិនវិញ ខ្ញុំអត់មានសុខភាពទេបើថាខំ100ជាងខ្ញុំអាចខ្ញុំយកជាងនឹងទៅលោកតើគាត់បានខ្ញុំចេញពីធ្វើការ អូបាយចេញពីធ្វើការ ខ្ញុំទៅចេញពីធ្វើការមិញទេ បាទពេលធ្វើដំណើរពីណាទៅណាដែរបង សាច់ញាតិបាយសិន ពីខាងនោះមកពេលនោះស្ថានភាពនឹងការបើកបររបស់យើងមិនដែរបង ខ្ញុំរៀងលឿនណាស់ យើងមានទទួលទានគ្រឿងស្រវឹងមានអីអត់បង ហៅតា3កងបង ថាគាត់មកក្នុងគាត់សាច់ញាតិបាយអីបង នេះឥឡូវគឺចង់លក់ទូរស័ព្ទតែសងសារបាទចាំឲ្យចង់លក់ជៀនលក់អីជួយដើម្បីយកលុយថងបាយឡាំងនេះណាបាទចង់លក់ជៀនលក់អីលក់បាន ហើយបាយសួរគាត់មើលមិនអីមិនទៀតបង ចូលមកទីគាត់ជួយទៅផ្នែកគាត់លក់ចឹង អត់ដឹងទេណាដឹងចិត្តធ្វើអីឡានមិនក៏2000ដែរអូនសល់មិនបងសុំចិត្តចេញខ្លួនឯងណា ឥឡូវគ្នាឈប់ចិត្តលក់ជៀនសំនេះបាន100ជាងឯងជៀននេះលក់ជួយសងសារឥឡូវ1000ថាជាអត់គ្រប់ទេអត់គ្រប់ទេអូនអាចចុះអត់តិចតួចអីទៀតទេអូន អត់ទេបងអត់គាត់តាក់តងទៅសាច់ញាតិគាត់គាត់ទៅរកសាច់ញាតិគាត់មក សាច់ញាតិខាងផង ហើយក្រុមហ៊ុនគាត់នឹងមក ចាស់ឡើងគេព្រមអូនជួយមិនអីបងជួយនិយាយអស់ហើយ មកមកតែខ្ញុំលឿនពេក ឥឡូវបាយជួយទៅរកលុយឲ្យខ្ញុំមកខ្ញុំប្រញាប់ ឥឡូវទៅធ្វើមិនញ៉ាំបង បាយមកសាច់ញាតិបាយមកសិនមក បន្លៅសំបីតែលេកងស្រីខ្ញុំកើតខ្ញុំ ហើយ ចាំ ឲ្យលុយខ្ញុំ ឥឡូវយើងតាក់តងអ្នកផ្ទះបានទេបង ថ្ងៃហ្នឹងផឹកស្រា យើងតាក់តងមួយអ្នកផ្ទះបានអត់ បើខូច ចុះ Facebook បាយចុះ Facebook ខ្ញុំចូលទៅត្រូវការ Gmail ហើយ Gmail នៅជាប់ទូរស័ព្ទទៀតខ្ញុំចូលទៅវិញហ្នឹង ជៀនហ្នឹង ឥឡូវគាត់ស្គាល់ អូនដាច់ចិត្តថាលក់ហ្មង ទៅតាក់តងនេះបានហើយគាត់តាមមានតែ ឥឡូវនេះជៀនឲ្យអោមិនដែរមកជៀនគាត់មើលគាត់យំទឹកនេះគាត់សបោដោយសារយើងហ្នឹងមកទេគាត់មើលគាត់ឬស្រីស្រីការថៃចិត្តបានកាត់ដីដល់លួងគាត់តិចទៅគាត់យំ ទៅលើថាទៅតាក់តងគ្នាបានមួយរយៈទៀតហើយបង ទៅបានមួយខែឥឡូវ បាទប្រិមត្តតាក់តងគ្នាទៅបានមួយរយៈទេហើយខាងស្រីគាត់សុកចិត្តលក់ចិញ្ចៀនរបស់គាត់ដែលគាត់ខំសន្សំហ្នឹងយកទៅបាទយកជួយភាគីខាងប្រុសដែលគាត់បានជិះម៉ូតូម៉ាក់ស្គូពីខាងលើហ្នឹងក៏ជ្រុលទៅបុកជាមួយនឹងរថយន្តគេម្ចាស់រថយន្តគឺទាមទារសំណងរហូតទៅដល់បាទ$1000នោះឥឡូវនេះម្ចាស់រថយន្តគាត់ទាមទារសំណងក្នុងតម្លៃ$1000ប៉ុន្តែភាគីខាងម៉ូតូគឺគាត់អត់មានលទ្ធភាពនៅក្នុងការសងសំណងខាងលើនោះទេប៉ុន្តែគាត់ទទួលស្គាល់នៅកំហុសរបស់គាត់ប្រិមិត្តដោយគាត់ទទួលខុសត្រូវគ្រប់យ៉ាងប៉ុន្តែមិនមែននៅក្នុងតម្លៃ$1000នោះទេដោយគាត់សូមឲ្យម្ចាស់រថយន្តហ្នឹងជួយទម្លាក់ឬមួយក៏បន្ថយបន្តិចទៀតព្រោះថាគាត់អត់មានលទ្ធភាពទេប្រិមិត្តហើយយើងឃើញវត្តមានសង្សាររបស់គាត់ក៏បានចុះមកទីតាំងនៃកន្លែងកាត់ហេតុនេះផងដែរក្រោយទទួលបានដំណឹងថាសង្សាររបស់ខ្លួនត្រូវបានជួបគ្រោះថ្នាក់ចរាចរណ៍ហើយសង្សាររបស់គាត់ហ្នឹងគឺថាទៅតែតាក់តងគ្នាទៅបានរយៈពេលបាទមួយខែទេមួយរយៈដែរទេប៉ុន្តែភាគីខាងស្រីហ្នឹងគឺគាត់បាទមានការអាណិតទៅលើសង្សាររបស់គាត់ខាងលើហ្នឹងដោយបាទសុខចិត្តលក់ចិញ្ចៀនខ្លួនឯងទោះដឹងថាมันគ្រប់តម្លៃក៏ដោយបាទដើម្បីជួយទៅលើសង្សាររបស់គាត់ឲ្យបានជួបគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះប្រិមិត្តបាទហើយជុំវិញករណីខាងលើនេះយើងអត់ដឹង